នេះគឺជាលើចំនួន 94,800 ដែលខ្ញុំទើបតែដកបានថ្មីថ្មីជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាច់ជាថ្មីមកសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបដាទាក់ទងជាមួយនឹងកម្មវិធីរកខ្មែរយើងមួយដែលមានឈ្មោះតកំសានណាកម្មវិធីមួយនេះគឺល្អមែនទែនដែលយើងអាចរកចំណូលជាមួយនឹងវាបានអញ្ចឹងណាដូចជាស្ដែងអញ្ចឹងគឺខ្ញុំទើបតែដកលុយបានថ្មីថ្មីទេជាមួយនឹងកម្មវិធីមួយនេះណាគឺខ្ញុំទើបតែដកលុយបានចំនួន 90,000 អញ្ចឹងណាអ្នកខ្ញុំមើលបាននៅកន្លែងនេះខ្ញុំធ្វើការបង្ហាញដល់អ្នកគ្នាណានៅកន្លែងនេះគឺវាដាក់ពាក្យថារួចរាល់អញ្ចឹងមានន័យថាការដកលុយរបស់ខ្ញុំគឺខ្ញុំទទួលបានជោគជ័យហើយអញ្ចឹងខ្ញុំធ្វើការបង្ហាញវិក័យប័ណ្ណខ្ញុំដកលុយបានបាទនេះគឺជាវិក័យប័ណ្ណដែលខ្ញុំទើបតែដកលុយបានថ្មីថ្មីបាទគឺចំនួន 90,000 បាទនេះវាកាត់សេវាអស់តិចតួចអញ្ចឹងណាវាសល់ 91,800 អញ្ចឹងការដកលុយគឺយើងដកបាន 100% ហើយមួយវិញទៀតគឺសម្រាប់អ្នកដែលចោះឈ្មោះថ្មីអញ្ចឹងណាគឺយើងទទួលបានលុយចំនួន 2,000 រៀលដោយហ្វ្រីជាមួយកម្មវិធីនេះសម្រាប់លុយនោះគឺយើងអាចយកមកលេងនៅក្នុងកម្មវិធីនេះបានដើម្បីសងសំណាងឈ្នះប្រាក់លានអញ្ចឹងណាហើយសម្រាប់ការលេងគឺយើងមានឱកាសឈ្នះច្រើនគឺឈ្នះចាប់ពី 1,000 រហូតដល់រាប់លានអញ្ចឹងទៅបើសិននិយាយរួមទៅគឺវាតាមសំណាងរបស់យើងដែរអញ្ចឹងណាហើយអញ្ចឹងគឺសម្រាប់ការលេងគឺងាយស្រួលទេខ្ញុំទៅធ្វើការបង្ហាញអ្នកគ្នាទៅតោជាមួយនឹងការលេងហើយនឹងការដកលុយហើយនឹងការរកលុយធ្វើនេះជាងណាទៅអាចទទួលបានលុយបានច្រើនអញ្ចឹងសម្រាប់ថ្មីថ្មីនេះគឺខ្ញុំទៅដកអត់ឥឡូវនេះគឺខ្ញុំរកលុយបានចំនួន 80,000 តាមទៀតហើយដល់លុយនេះគឺខ្ញុំអាចធ្វើការដកបានភ្លាមអញ្ចឹងខ្ញុំធ្វើការបង្ហាញអ្នកគ្នាទៅតោជាមួយនឹងការចោះឈ្មោះលេងសិនសម្រាប់អ្នកនៅមុខថ្មីសម្រាប់ការចុចឈ្មោះលេខគឺងាយស្រួលទេឧទាហរណ៍ថាអ្នកគ្នាកំពុងតាមមើលវីដេអូរបស់ខ្ញុំបែបនេះអញ្ចឹងណាអ្នកគ្នាអាចចុច Subscribe បាទចុច Subscribe ឬក៏ចុច Like នឹងវីដេអូរបស់ខ្ញុំនឹងមួយផងបាទចុច Subscribe ឬក៏ចុច Like នឹងវីដេអូរបស់ខ្ញុំនឹងមួយផងសម្រាប់ការចុចឈ្មោះគឺអ្នកគ្នាអាចចុចតាមរយៈ Link នៅខាងក្រោមខមមិនរបស់ខ្ញុំដើម្បីទទួលបានលុយចំនួន 2,000 រៀលហ្វ្រីបាទចុចលើពាក្យថា Comment ហ្នឹងមកបាទចុចលើពាក្យ Comment មកគឺខ្ញុំនឹងធ្វើការដាក់ Link មួយឲ្យអ្នកគ្នាចុចឈ្មោះបាទយើងគ្រាន់តែធ្វើការចុចតាមរយៈ Link ហ្នឹងមកនៅខាងក្រោមនៅខាងក្រោមខមមិនហ្នឹងបាទបន្ទាប់ពីអ្នកគ្នាចុចតាមរយៈ Link ហ្នឹងហើយអញ្ចឹងខ្ញុំសូមធ្វើការបញ្ជាក់អ្នកគ្នាសិនសម្រាប់ការចុចឈ្មោះគឺតើតាអ្នកគ្នាចុចតាមរយៈ Link ទើបអ្នកគ្នាទទួលបានលុយចំនួន 2,000 រៀលហ្នឹងដោយហ្វ្រីអញ្ចឹងអ្នកគ្នាធ្វើតាមវីដេអូរបស់ខ្ញុំម្ដងមួយម្ដងមួយមកបាទបន្ទាប់ពីអ្នកគ្នាចុចតាមរយៈ Link គឺវាចូលបែបនេះអញ្ចឹងអ្នកគ្នាអាចចុចកន្លែងពីដង្កេតបាទកែឬក៏ Open កំសាន្តហ្នឹងមកបាទចុចពីកន្លែងហ្នឹងមួយបាទបន្ទាប់ពីអ្នកគ្នាចុចចូលមកកាន់កន្លែងហ្នឹងមួយគឺវាលូតអូតូចូលទៅកាន់ App Store ឬក៏ Play Store អញ្ចឹងអ្នកគ្នាអាចធ្វើការដំឡើងនៅកម្មវិធីនេះមកឬក៏ Install បាទបន្ទាប់ពីយើងធ្វើការដំឡើងនៅកម្មវិធីនេះទទួលបានជោគជ័យបាទបន្ទាប់ពីជោគជ័យហើយអ្នកនរអស់គ្នាកំពុងបើកនៅកម្មវិធីនេះអញ្ចឹងអ្នកគ្នាចូលទៅ Home Screen ក៏បានឬក៏អ្នកអាចបិទវាចោលសិនឬក៏អូវាចោលសិនក៏បានអញ្ចឹងយើងចូលទៅកាន់ YouTube របស់ខ្ញុំសាច់ជាថ្មីបាទអ្នកគ្នាចូលមកកាន់ YouTube របស់ខ្ញុំសាច់ជាថ្មីមកហើយចុចតាមរយៈ Link របស់ខ្ញុំសាច់ជាថ្មីម្ដងទៀតដើម្បីទទួលបានលុយនឹងបាទចុចប៉ក់ពីលើបាទចុចប៉ក់ពីលើ Link នៅខាង Comment នៅខាងក្រោម Comment មកបន្ទាប់មកគឺវានឹងចូលមកកាន់ផ្ទាំងបែបនេះបាទតើតើអ្នកគ្នាឃើញផ្ទាំងបែបនេះតើយើងអាចទទួលបានលុយបាទគឺតើតើយើងឃើញផ្ទាំងបែបនេះដែលមានពាក្យថា free ticket តើយើងអាចទទួលបានលុយចំនួន 2,000 រៀលអញ្ចឹងណាហើយយើងចុចកន្លែងពាក្យថា skip now មកបើសិនជាអ្នកអត់ឃើញទេអ្នកអាចធ្វើការ clear វាចោលទៅហើយចុចតាមរយៈ Link របស់ខ្ញុំសាច់ជាថ្មីបន្ទាប់មកវានឹងចូលមកកាន់ទំនងបែបនេះអញ្ចឹងអ្នកអាចយកដៃរបស់អ្នកមកកោសនៅកន្លែងនេះមកបាទកោសកោសទៅបន្ទាប់មកវាឃើញលុយដែលយើងឈ្នះហើយបាទបើសិនជាយើងមានសំណាងយើងអាចឈ្នះលុយច្រើនទៅប៉ុន្តែបើយើងអត់មានសំណាងទេយើងឈ្នះលុយចំនួន 2,000 រៀលអញ្ចឹងណាហើយចុច claim នេះមកបន្ទាប់មកនៅកន្លែងនេះអ្នកគ្នាចុចកន្លែងពាក្យថា register ណៅហើយបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការបញ្ចូលនៅលេខទូរស័ព្ទបាទយើងធ្វើការចុះឈ្មោះឲ្យប្រើលេខទូរស័ព្ទរបស់យើងមកបាទវាងាយស្រួលដាក់លេខទូរស័ព្ទរបស់យើងមកអ្នកគ្នាបាយបញ្ចូលលេខទូរស័ព្ទបន្ទាប់ពីបាយបញ្ចូលលេខទូរស័ព្ទហើយអ្នកគ្នាចុចកន្លែងពាក្យថា send បាទ send កន្លែងនេះមួយមកវានឹងធ្វើការផ្ញើលេខកូដចំនួនប្រហែលខ្ទង់នេះ6ខ្ទង់អញ្ចឹងយើងលេខកូដហ្នឹងមកបញ្ចូលនៅកន្លែងនេះបាទវាយបញ្ចូលនៅកន្លែងហ្នឹងមកឧទាហរណ៍យើងវាយបញ្ចូលលេខកូដហ្នឹងហើយអ្នកគ្នាចុចកន្លែងពាក្យថា next បាទចុចកន្លែងពាក្យថា next នេះចុចពាក្យថា next ហ្នឹងមួយ
ព្រោះតែមកនៅកន្លែងនេះគឺយើងធ្វើការបង្កើតនៅ username ហើយនិង password អញ្ចឹងឧទាហរណ៍អ្នកគ្នាអាចធ្វើការដាក់ username ឬក៏ដាក់ឈ្មោះរបស់អ្នកផ្ទាល់ក៏បានដាក់ឈ្មោះរបស់អ្នកផ្ទាល់ក៏បានហើយនិងដាក់ password password គឺយើងដាក់6ខ្ទង់ទៅដើម្បីងាយស្រួលចាំហើយអ្នកគ្នាចុចកន្លែងពេថានិចព្រោះតែយើងដាក់ password ខាងលើក្រោមដូចនេះហើយអញ្ចឹងណាព្រោះតែមកនៅកន្លែងនេះគឺយើងចុចកន្លែងពេថា span now ហើយចុចកន្លែងពេថា span now នៅមួយមកព្រោះតែបច្ចេកកន្លែងពេថា span now គឺយើងទៅបាន account មួយចុចចេញហើយអញ្ចឹងយើងទៅបានលុយចំនួន 2,000 រៀលអញ្ចឹងនៅលុយចំនួន 2,000 រៀលនេះគឺយើងអាចធ្វើការលេងជាមួយនឹងកម្មវិធីមួយនេះបានហើយសម្រាប់ការលេងគឺអ្នកគ្នាអាចចុចកន្លែងពេថាឆ្នោតក៏អញ្ចឹងអ្នកគ្នាអាចធ្វើការទិញសិលឹកឆ្នោតដើម្បីសងសំណាងអញ្ចឹងណាឧទាហរណ៍ថាយើងចុចទិញនៅកន្លែងនេះយើងអ្នកគ្នាធ្វើការទិញមកបាទដល់ពេលយើងទិញយើងមើលលក្ខខណ្ឌរបស់គេនៅកន្លែងនេះគឺយើងអាចធ្វើការឈ្នះនៅប្រាក់លានជាច្រើនអញ្ចឹងណាបាទនេះយើងមើលរង្វាន់គេជាស្ដែងទៅនេះគឺសិតតែលុយនៅបើសិនយើងឈ្នះចឹងសម្រាប់ការឈ្នះរបស់ខ្ញុំគឺខ្ញុំធ្លាប់កោះឆ្នោតលេងឈ្នះបានច្រើនដែរចឹងខ្ញុំមើលបង្ហាញតែពីប្រតិបត្តិការនៃការឈ្នះរបស់ខ្ញុំមកគឺបាទនេះគឺជាលុយដែលខ្ញុំធ្លាប់ទៅក្លឹបឈ្នះជាមួយនឹងកម្មវិធីមួយនេះបាទគឺខ្ញុំទិញស្លឹកឆ្នោតឈ្នះហើយខ្ញុំឈ្នះបានរហូតដល់100,000អស់សម្រាប់លុយ100,000ហ្នឹងគឺខ្ញុំឈ្នះភ្លាមគឺខ្ញុំអាចធ្វើការដកបានភ្លាមចឹងណានេះគឺសិតតែលុយដែលខ្ញុំធ្លាប់ទិញស្លឹកឆ្នោតហើយខ្ញុំឈ្នះអំពីកម្មវិធីមួយនេះណាខ្ញុំធ្លាប់ត្រូវក្លឹបត្រូវរង្វាន់100,000ដែរចំនួន3ដងគឺខ្ញុំប្រើទិញនេះគឺខ្ញុំត្រូវរង្វាន់ចំនួន100,000ចំនួន3ដងអញ្ចឹងខ្ញុំធ្វើការរកស្លឹកឆ្នោតដែលខ្ញុំឈ្នះធំធំបង្ហាញដល់គ្នាសិនអានេះគឺយើងឈ្នះតិចតួចទេតែមានប្រភេទមួយចំនួនដែលគាត់ទិញទៅគាត់ឈ្នះបានលុយច្រើនច្រើនមកខ្លះបាន3លាន4លានឬក៏1លានអញ្ចឹងទៅគឺវាទៅតាមសំណាងរបស់យើងដែរអញ្ចឹងតែគ្នាអាចធ្វើការលេងជាមួយនឹងវាបានដើម្បីផ្សងសំណាងរកលុយអូខេអញ្ចឹងគឺការឈ្នះគឺយើងទៅតាមសំណាងរបស់យើងដែរបើសិនយើងលេងឈ្នះគឺយើងបានច្រើនអញ្ចឹងណានេះគឺយើងរករង្វាន់ដែលយើងធ្លាប់ឈ្នះគឺចំនួន100,000បាទចេញធ្វើការបង្ហាញអ្នកខ្ញុំអំពីការរកលុយសម្រាប់ការរកលុយគឺយើងអាចចុចកន្លែងពេថាកាដូហ្វ្រីមកចុចកន្លែងកាដូហ្វ្រីនេះមកបន្ទាប់ពីអ្នកចុចកន្លែងពេថាកាដូហ្វ្រីនេះគឺយើងអាចធ្វើការ share ទៅកាន់មិត្តភក្តិរបស់យើងគាត់ចុះឈ្មោះទៅក្នុងម្នាក់គឺយើងទទួលបាន500រៀលហើយបើសិនជាមិត្តភក្តិរបស់យើងដាក់លុយលេងទៀតគឺយើងទទួលបានរួចតាមដូចទីអញ្ចឹងណាហើយបើសិនអ្នកខ្ញុំចង់ដាក់លុយលេងគឺយើងចុចកន្លែងពេថាបញ្ចូលលុយមកចុចកន្លែងពេថាបញ្ចូលលុយនេះមួយមកបាទបន្ទាប់ពីអ្នកខ្ញុំជួយកន្លែងពេថាបញ្ចូលលុយនេះហើយអ្នកខ្ញុំធ្វើការរងចាំតិចមកវានឹងលោតចូលមកកាន់កន្លែងនេះអញ្ចឹងអ្នកខ្ញុំអាចជួយកន្លែងពេថា KQR មកដើម្បីងាយស្រួលវាអាចដាក់បានគ្រប់ធនាគារអញ្ចឹងណាឧទាហរណ៍ថាខ្ញុំចង់ដាក់លុយប៉ុន្មានឧទាហរណ៍ខ្ញុំធ្វើការដាក់លុយចំនួន 800,000 ដើម្បីបង្ហាញអ្នកខ្ញុំបាទគឺយើងដាក់ចំនួនលុយយើងចង់ដាក់1,000 2,000 3,000 គឺសាច់តែយើងទេអញ្ចឹងខ្ញុំឧទាហរណ៍ជូនអ្នកខ្ញុំបន្ទាប់មកជួយកន្លែងពេថាយកប្រមកបន្ទាប់មកកន្លែងនេះគឺយើងធ្វើការរងចាំតិចទៅហើយខ្ញុំសូមធ្វើការនិយាយនឹងលឿនតិចហើយអ្នកខ្ញុំអាចធ្វើការ sale ឬក៏ screenshot នៅKQR មួយមកបាទបន្ទាប់ពីយើងធ្វើការ sale ហើយយើងចូលទៅកាន់ធនាគារដែលយើងចង់ដាក់លុយចូលអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ដាក់តាមរយៈ True Money អញ្ចឹងយើងចូលមកកាន់ True Money មកបាទនេះជិះចូល True Money បាទយើងចូលមកកាន់ True Money មកនៅកន្លែងខ្ញុំធ្វើការវាយលេខកូដរបស់ខ្ញុំសិនបាទបន្ទាប់ពីយើងចូលមកកាន់កន្លែងរបស់យើងហើយបើសិនជាមានប្រើធនាគារផ្សេងដូច FA ឬក៏វិញអីវាមាន KQR អញ្ចឹងយើងចុចកន្លែងពេថា KQR ខាងក្រោមនេះមកបាទនេះខាងក្រោមនេះជិះពាក្យថា scan បាទជិះពាក្យថា scan នឹងមួយមកបន្ទាប់មកនៅកន្លែងនេះគឺយើងយកកន្លែង upload អញ្ចឹងអ្នកខ្ញុំអាចយកកន្លែង upload នេះមកជិះកន្លែង upload នឹងមួយមកបន្ទាប់មកនៅកន្លែងនេះគឺយើងរើស caption ដែលយើងបាន scan មកអញ្ចឹងណាដែលយើងបាន save ទុកមិញបាទបន្ទាប់ពីយើងជិះកន្លែងពាក្យថាជ្រើសរើសរូបភាពមកយើងយករូបដែលយើងបានធ្វើការ save ទុកមិញនោះបាទបន្ទាប់ពីយើង save ទុកហើយយើងចុចពីលើរូបនោះមកវានឹងលោតចូលមកកាន់ផ្ទៃបែបនេះហើយយើងគ្រាន់ធ្វើការចុចយកប្រមហើយហើយនឹងវាយលេខកូដរបស់យើងទៅគឺលុយនោះគឺវានឹងធ្វើការផ្ទេរចូលមកកាន់ app កសាន្តរបស់យើងហើយបន្ទាប់ពីចូលមកកាន់ app កសាន្តរបស់យើងហើយយើងអាចធ្វើការតែងនៅស្លឹកឆ្នោតទាំងអស់នោះនៅក្នុង app កសាន្តបាន
ចឹងសម្រាប់ពេលដែលលុយចូលមកកាន់ app កំសាន្តហ្នឹងហើយយើងអាចធ្វើការទិញសម្រាប់ឆ្នោតដើម្បីផ្សងសំណាងជាមួយនឹង app កំសាន្តនេះមកគេយើងអាចផ្សងសំណាងជាមួយវាដើម្បីទទួលបានលុយ